ងតាមពិតគេមានយូរហើយបងនេះអឺច្បាប់ថ្មីនៅក្នុងការប្រកួត MPLKH រដូវកាលទី7បានចារនៅក្នុងច្បាប់តាំងពីមុនប្រកួតនោះគឺការប្រកួតគឺគ្មានអើគេអត់ឲ្យសិតទៅលើធីមដែលគាត់ធ្វើការរើសដូចមុនទៀតទេគឺគេនឹងតម្រូវលេខ3នឹងប៉ះលេខ6លេខ4នឹងប៉ះលេខ5ហើយចំណែកឯលេខ1និងលេខ2ហ្នឹងក៏ដូចគ្នាដែរគឺគេតែចាប់ដាក់យកតែម្ដងបើគេថាគេចាហើយឲ្យថាអូលេខ1ត្រូវប៉ះលេខម៉ានអីចឹងលេខ2ប៉ះលេខម៉ានលេខ3លេខ4អាលេខ3ប៉ះលេខម៉ានលេខ4ប៉ះលេខម៉ានអីចឹងទៅអាហ្នឹងហើយអាហ្នឹងគឺជាច្បាប់របស់គេតែបានចាហើយអ្នកនាងយីនិយាយទៅខ្ញុំក៏អត់ដឹងដែរខ្ញុំតែមិនដឹងដែរគាត់ថាច្បាប់ហ្នឹងគឺគេបានចាហើយតែខ្ញុំដឹងនៅអំឡុងពេល playoff ហ្នឹងមិនដឹងព្រោះអាហ្នឹងដូចជាក្រុមគួរតែអានច្បាប់ហ្នឹងគេដឹងហើយយើទៅក្រុមគេសិតដឹងហើយបាទអញ្ចឹងអ្នកនាងកុំយល់ច្រឡំអីទៅឆ្លោះគ្នាអញ្ចឹងណាច្បាប់មានតាំងពីយូរមិនខាសទ័រអត់ដឹងមិនដឹងយើងមានច្បាប់ហ្នឹងអានពីរ៉ែមកប្រដាធ្វើមិនយើងដឹងព្រោះច្បាប់ហ្នឹងគឺភាគច្រើនអ្នកដែលមានច្បាប់ហ្នឹងអានមានតែplayer ឯងធីមគេមានមុនបើ caster គេតើយើងសួរទៅមិនដឹងខ្ញុំតែមិនដឹងពាក់ play off នេះដែរណានិយាយទៅនិយាយកុំដឹងលឿនពេកដឹងលឿនពេកគេប្តឹងទៀតហើយប្រូដឹងលឿនពេកគេប្តឹងអញ្ចឹងយើងដឹងមែនមែនបានហើយដឹងមែនមែនបានហើយដឹងហើយឥឡូវមុននឹងយើងចូលសាច់វិភាគខ្ញុំចង់និយាយរឿងមួយណាគ្នាមុននឹងចូលសាច់វិភាគខ្ញុំចង់និយាយរឿងមួយរឿងហ្នឹងគឺជារឿងដែលស្រួលទេរឿងដែលស្រួលដែលអ្នកនាងដឹងថានឹងមានរឿងអីនឹងខ្ញុំចង់និយាយព្រោះអាសាតែមានគ្នាយើងសួរមានតែខ្លះ share មានតែខ្លះ comment ឯណាទៅជេ Mobile Legend ឯណានៃព័ត៌មានមិនទាន់ជាក់លាក់មិនដឹងជាផេកណាជាអ្នកផុសអាអ្នកផុសយកព័ត៌មានមកក៏មិនដាក់ search តាមព័ត៌មានមិនទាន់ច្បាស់ការហើយអាអ្នកមើលក៏មិនចេះមើលអសហាអាអ្នកផុសហ្នឹងក៏មិនដាក់អសខ្មែរឲ្យមើលយល់ទៅព័ត៌មានចេញមកផុសឲ្យតែបានញុញញងគេធ្វើមកចាក់រុកឲ្យតាគេឆ្លុះគ្នាដើម្បីខ្លួនឯងយកអង្គឯងឈ្មិនទៅចាញ់ប៉ទៅយក screen shot ពីណាមកយកមកផុសថា Mobile Legend គឺនឹងចាញ់ hero ថ្មីសម្រាប់ប្រទេសថៃ confirm 100% មិនមែនហ្វីលីពីនទេវាទៅអញ្ចឹងវិញណានេះទៅអញ្ចឹងវិញមានអីទៀតឥឡូវហ្នឹងវាទៅអញ្ចឹងវិញឥឡូវអ្នកនាងខ្ញុំសង្ឃឹមអ្នកនាងយល់បើសិនជាព័ត៌មានហ្នឹងវាប៉ិតមែនមូនធុនពេកមុនធុន MPL Cambodia Mobile Legend Bang Bang Cambodia ជាអ្នកផុសណាស់នេះចាំថាតែបើថាមិនដឹងពេកមកពីណាផុសដើម្បីគ្រាន់តែ engagement ដើម្បី like ហេតុអីក៏គ្នាទៅ comment ឈីក្បាលឈីចិត្ត share ខ្លាំងម្លេះខ្ញុំឆ្ងល់ដល់នេះខ្ញុំអត់យល់ប្រហែលអត់យល់ប្រហែលដោហ្វីលីពីនគេល្បីប៉ុណ្ណានេះមិនតន់ដល់ដោហ្វីលីពីនយើងគេថាមិនតន់ដល់យើងក៏នៅមានម៉ាឡេនៅមានសិង្ហបុរីនៅមានអីយើងដែរមិនបានអញ្ចឹងខ្ញុំអត់យល់Top 1 អត់ន័យអត់ន័យមក Top 1បានទៅនេះហ្នឹងហើយណាយពេកផ្លូវកែមិនដឹងខ្យល់អីហេះប៉ុន្តែអ្នកខមមិនចេះសែងសអីណាបាយ Mobile Legend Bang Bang ណាចេះមានអើយលោកលោកនិយាយតែអាអ្នកដែលមើលហើយទៅខមមិនវាមិនខុសទេខុសអាអ្នកសែព័ត៌មានហ្នឹងព័ត៌មានសែអត់ចេះដាក់ caption ឲ្យត្រឹមត្រូវទេព័ត៌មានចេញមកគឺចង់ញុះញង់យើហ្មងនិយាយមែនណាព័ត៌មានគឺជាព័ត៌មានញុះញង់យើហ្មងតោះឥឡូវយើងចូលយើងវិញអ្នកនេះដសារលេខ1លេខ2គេឡើងធ្វើដសារគេមិនចង់ឲ្យយើងសេរីធ្វើអីគឺសេរីសេរីដល់ខ្លួនឯងអញ្ចឹងណាតែវាទៅតែសេរីបានអញ្ចឹងបើថាបើយើងឲ្យសិតកន្លែងឲ្យធីមរើសវារៀងអក្រក់មើលពេកអញ្ចឹងណាអញ្ចឹងគឺគេបដូរវិញគឺលេខ1ធម្មតាលេខ2ធម្មតាតដែរទេអញ្ចឹងគឺគេគ្រាន់តែគេចាឲ្យស្រាប់អញ្ចឹងទីកម្លោយធីមនឹងរបៀបថារើសទៅវាមានចំនួនអីអញ្ចឹងណាពេលខ្លះអ្នកខ្ញុំមើលទៅគាត់នៅមើលបដាបដាទៅថាមានចំនួនស្អីសូនឯងផ្លាស់មានចំនួនស្អីខ្លះគាត់ណាព័ត៌មានមិនតន់ចេញទៅគេថាសូនគេថាផ្លាស់មិនតើរើសសូនឯណាណីអត់មានមនោចេតនាអញ្ចឹងឃើញអត់អញ្ចឹងបើឲ្យធីមរើសគឺខុសយើហ្មងយល់អត់អញ្ចឹងគឺគេឈប់ឲ្យរើសយើខ្មែរយើងប៉ុណ្ណឹងអាណាក៏ឆ្កឹះបានដែរហ្នឹងថាហ្នឹងយាយទៅវាខុសអាទាំងពីរហ្នឹងអាអ្នកផុសហ្នឹងក៏វាខុសដែរអាអ្នកក៏មិនតាំងមិនដឹងខ្ចល់អីហ្នឹងក៏វាខុសដែរវាគ្មានអាណាត្រូវទេនិយាយចង់ប្រោយបកស៊ីមិនហើយបងអត់ដឹងណែសូន flash x ជាយូគ្រោះថ្នាក់ទោះផេក MLBB ផុសក៏មិនដឹងខ្វល់ត្រង់ណាផង
วิตรอนั่นวิปัจจิตรมตรข้างในบ้านบ้านแล้วไว้ได้ยังเคยปีคางทีมซีซูนอะไรเยอะกว่าเมื่อเกมเยอะไปเกมทีมบุยหลังนี้แล้วยังเมื่อซีซูนหมดอะซีซูนไอ้จ้ะแคปเชอร์จ็อบดิสกอตจ็อบจ็อบผมใส่ดิสกอตยังเป็นใส่แบบเคลียร์ยังไงเนี่ยซีซูนเกมทีมบุยปักเคลียร์จมูกหนังทีแม็กแต่เราให้เราสุดใจเราให้เราเพลย์ไลค์แชร์ฟอลโล่เพจกับการใส่ปีต้องสับสไครป์ห้องแต่พัฒนาหล่อยังได้ตราที่เราให้กูดังอะไรยังแบบพี่เอาเรื่องมันอะไรยังแบบตอนเตี้ยตื้อกับมาไทยยังแบบบ้านใหญ่คลิปไอ้โจยถมเลยแต่บอกย้อนบอกได้คลิปให้หนังชูคือเชียร์ตราเราบอกโปรอีสปอร์ตช่วยนักการอินเวสต์จังละInvade jungle no early game เนี่ยตีตีมวยตะลือคังซีอยู่ให้ตรานั่นคือโปรอีสปอร์ตที่เผื่อบ้านมาโดนไอ้ฉันคือเกมหนังเกียบบัตเตอร์เลอร์ระบายเลอร์กูแล้วนั่นเป็นได้บัตเตอร์จังกันแล้วนั่นเป็นจังกันแล้วเกมนั้นโยประเภทพวกซัสซินฉันคือสังคมแทนกดบัตช่วยมวยนั่งจังกันแล้วหายกดมีการ rotation roaming กับล็อกแมปต่อติดปัญหารูปเพียงนั่นคือ counter สาหัสเหมือนเดิมปีที่แม็กยัยเรื่องเรื่องทั้งปุ๊บท่านเล่นอังกฤษคลายกระแอนนั่งไงเดี๋ยวแต่เรื่องทั้งไปเข้าแทรนจังเรื่องแทรนเข้าแทรนจังคือเกย์เอาเรื่องเหรอแล้วเรื่องทำไมแฟนไดแฟนนี่ลิงในแต่คอยอัดได้ละไอ้คนนี้ลิงนั่งยังไม่ได้ก็แทรนเผยจังนะยังไม่ตั้งเนี่ยเฮลคัตนะทีเฮลคัตชมวยนะแกพิกเฮลคัตปีที่แม็กกู้จะแกคาวเทอร์ดอลอ้อแต่เลือดแตกระบบฟลายโซโล่ยังมั้งมองไว้คลิปเอาไปพี่โอ้คลิปบอตรีแม่ล้อนะน้องนี่จะมาใส่เก็บไหมตรีแม่นั่งเนี่ยแยกทีมไฟยังจังอยู่ปีละหกต้องซูนกระดานพักไอฟินฟลาเอาโซนเลยยังตอนดังนั้นยังตอนเฮียนใหญ่มาร้อยเพื่อร้อยจะมาเทียบสั้นจะมาจ้องยังใหญ่เหลืองซูนมือมวยฟลาทั้งหลายยังไปเพี้ยใส่แกมเลยอ๋อสั้นยังไงเนี่ยเทมเมอร์ยังไงซูนจะถอยแฟนไพ่อย่าได้ทิมแม็กอย่าตรองชนะทางออกนะใบแย้มนั่นแต่ชนะใบเฮ้ยไม่นะแต่กอดคลุนกอดชนะเธอจังเยอะมั้งได้แต่ซาเลอร์ซีโซนในเกมประกาศชิคาเกมทิมแม็กนั่นเป็นเกมชิคาเธอถือเกมชิคาเธอเราแต่เป็นเกมชิคาเธอดูเลยให้ประท้อแกนมาบ้องโอ้ให้ประท้อแกนมีเรื่องสไปซี่ชาร์นได้จอมกระดามุกเยอะมั้งมาลึกนี้คือมาขาดอย่างเดียวเบอร์มินเกฮ์เตอร์ลึกน้อยยัยเรื่องสมเพียอัดไอ้เบอร์อัดคลายเปียปุ๊บอัดคลายปะปอเราแกประกวดอ่ะเบอร์เอายมยัยอ่ะเอายมยัยอ่ะอัดคลายปะปอเราแกมที่ยมยัยเยอะมั้งยัยไหมแต่ลึกมันอัดบานยัยมินเชอร์น่ะบานยัยแต่ไอ้สิงคำเป๊กอะไรเพิ่งแค่ไรสองไซปีวิกเตียนยูพัชไอกระลับมองวิอันมีจัสมินไอที่ตัวตามเมอร์นะพี่ฮัลโหลสเตย์ตรงไหนไม่ได้เดี๋ยวได้โยฮัลต้องรอมาตายยมชกอลมวยก็เป็นชูเลียนเลยก็แต่ชูเลียนแกนั่นตัวเฉื่อยใส่ไอ้ยงแฟนนี่นิดคันSystem C training. He went to China for long time. Plus, meta tank jang are going to long. I'm sure they don't practice his assassin much. That's why. Yeah. Hai lai, hai lai, okay. มองการจัดลันจะคาบล้อเมื่อหล่อโหจัดลันจะคาบต่างล้อเมื่อ Battle Hyper Talk version P.เมื่อเหนืองช้านใต้หลังนั่งบนใหญ่ห้อยดังทางไงคอยมือมุกเนี่ยถอยออกเลยตะปั้นนั่งยมเกิดได้ตะปั้นเย็ดสมาร์ทรองนั่งเป็นนั่ง
មែនថាអត់បាននិយាយទេនឹកឃើញថាចង់និយាយដែរទី1វាមានភាកតិចភាករយតិចដោយសារតែសោកអារឿងហ្នឹងនិយាយទី2បើនិយាយហើយមានមនុស្សច្រើនណាស់ដែលនៅក្បែរខ្លួនខ្ញុំអាចនឹងមើលមុខគ្នាលេងត្រូវនិយាយគ្នាលេងចូលថាប៉ណ្ណឹងនិយាយស៊ីននេះមកនិយាយស៊ីននេះមកមកភិកដល់បែនជូលៀនប្រែនចយភិកណូឡែនសំខាន់ស៊ីស៊ូនក៏គាត់ល្អដែរទុកហៃយ៉ាឲ្យលេងហើយចាំការមកយើងលេងវិច្សាណាទៀតសំខាន់គាត់ដល់បានលេងវិច្សាណាដែរគាត់ចង់លេងត្រាស់ឡយីរបស់គាត់ដែរឥឡូវខ្ញុំសុំខែលឿនដល់សាត្រាស់យើងដឹងហើយហើយត្រាស់វាមានអីទេជាមួយនឹងការ counter ក្នុង game បានយើងដឹងលុយសឹក Hello សៀងវត្តណារឿងអីប្រហាប់តិចមកប្រហាប់មិនបានប្រហាប់ស្មើនឹងជីវិតស្មើសូនបើ Mac Win មហាឡាទៅមហាឡាគួរបាយ slot Mac ហ្មង or not អមហាឡាគួរតិញបើចាំ season ក្រោយយូរយូរទៀតជាមួយនឹង 4.4 តទៅ 6.4 ខ្លាចកន្ត្រូល 7.2 តទៅ 5.2 ចង់ឃើញបងថើបរៀសិនអូរៀសិនស្អីលីសិនចង់និយាយមកខ្ញុំហ្នឹងបង Who do you think is the weak link in soon line up អាចង់មានថាម៉េចរស្មីមករាសើយល់ចាំត្រីម៉ាទីស៊ីឥឡូវសាហាវមែនណាសើមហ្នឹងសូនហ្នឹងផ្លាស់ខេអាចឡើងនេះចៃម៉ាគេអត់បានចាប់ពេលហ្នឹងនោះកាសបងប្អូនចាំមើលសាទៀតណានេះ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 បងប្អូនមើលមីនីម៉េបណាខ្ញុំឲ្យមើលមីនីម៉េបអូខេអូខេនេះអូឡាយមកឡាយជាប់ដាលេងនំប៉ុនកូនដាលេងអ្នកនេះជាសៃមកជិះនេះទូចហ៎ជិះនេះខ្ញុំហៅ color ណាយ៉ាងដុតទេជិះនេះសើចាញ់អើយងល់ហើយងល់នេះចាំមើលជាមួយនឹងការពួនបែកនៅត្រង់នេះដើម្បី invade ទឹកកន្លែងនេះតែអ្នកនេះមើល1 2 3 4ទី1 mid អត់មានអ្នក clearគាត់ឆោនេះទី2 yes golan គឺមក clear ធំណាស់ទី3 experience land គឺមិនតោះមកដល់គាត់គួរតែដឹងថានៅក្នុងនោះមាន4នាក់អ្នកគ្នាគាត់គួរតែដឹងថាក្នុងនោះមាន4នាក់ខ្ញុំនិយាយមែនហ្មងខ្ញុំអត់និយាយលេងទេគាត់គួរតែដឹងទេបងប៉ុន្តែគឺគាត់នៅតែចូលគេវាយអ្នកគ្នានេះដាច់ត្រីម៉ាត1ហើយដាច់ទាំងនេះទៀត brand ទីស្អីទៀតណាគេយតាគាត់គួរតែដឹងថាគេនឹងដឹង strat របស់គាត់គាត់អឺតសិនណាតែគាត់ commit 2 kill early game too much ដល់គ្នា too much too much គេរើសហើយឥឡូវ season នេះគេអាចរើសដល់គ្នាលាមជាមួយនឹងការចុចជួយ5 2 mo មកធីមណាដែល friendly ជាងគេធីម friendly ជាងគេរងថ្ងៃជួយដឹងហ្នឹងដូចយាយចូលបងប្អូនដូចមិនដឹងមួយថ្ងៃ friend នេះបើគាត់ friend ទាំងអស់គ្នាបាទនេះឡាននេះបើបានមក kill ទៀត friend ធ្ងន់បាទក្លុកលេងបានហើយក្លុកលេងបានហើយតែតែអត់ទាន់ផុត2នាទីទេបើសិនតែគាត់ចង់ធ្វើរូបភាពបាទយាយតើសាក់ស្រូគាត់លេង Nolan ដូចរឿង Stir បន្តិចអានេះបើយើងនិយាយណា Stir បន្តិចដាក់រៃបងធីមណាក៏ friend នេះដែរអ្នកគ្នាឥឡូវហ្នឹង season នេះអូអានឹងដោះដូរកលាករតោះហ៊ាននិយាយព្រោះអត់មានព័ត៌មានហ្នឹងខ្លាចនិយាយទៅខុសគេប្តឹងទៀតខ្ញុំខ្លាចណារឿងប្តឹងលើខ្លាចហ្មងនេះ Damage Early Game គឺ Team Mac គេមានណាអ្នកទេចាំមើលជាអ្នកមានណាគេកែ Game អត់មានតែនិយាយពី Team Mac ហ្មងមានអរថាអត់ទៅចប់អត់ទៅចប់ជួយការបោះ Shadow លេបលេបឃើញឈ្មោះរបស់សមីរបស់ទីដូចខ្ញុំដែរ Brand TCGo ហ្មងដល់ចង់ទៅណែសសាច់ពុកមានយ៉ាងការមកចាប់ពាន់ទៀតព្រោះមានអរថា Early Game រឿងផុសច្រើនយារើ flow វាត្រូវគ្រប់សពបែបយ៉ាងហើយតែដល់ពេលដែរខាង season គេដូ gameplay team mac គាត់អត់ដាប់ flame play ជាមួយនឹង season តោះណាអត់ counter គេនេះបំបាត់មុនចឹងដែរអាចគាត់ចង់ណាមួយធូរដល់តាន់ជូដល់តាន់តាមមក early នេះ
the biggest mistake. The biggest mistake. Ồ sao vậy ông lẹ. Khpơm xoay mày. Bí mô. À trời. Chứ mà nay ông nhoa thật thật chẳng. Nè bí mô. Minion mùi vèo. Khơn tri mẹ đa cát. Khơn a si ra đa châu. Pì. Bấy. Bắt vision map nó go lên. Ọt miền map. Bắt vision map nó kháng khổm. Ọt miền map. Để tìm bằng năng cốt cô đã đăng. Hát ấy. Tìm mùi nhóm phẻm nó thiết. Hát ấy nó thiết đăng ở trang ở lời đây này. Bên là trang ở lời dân si bở hói. À thằng Pi ban này là trang ở lời kế. Bở thằng Pi nó có cái si hói này. Chân. Phía rồi là kế mau phía ở gồ lên. Ở mít lên nó cứ vít trang này. Nó có thiết. Cứ trang bằng tên nhau mà. Sẽ nhá các bạn không mời. Bằng tay cứ bi mô cái này nó cứ phê phải hẹp bằng tên. Đại ai cái phía ở early game cái này nè. Nế. Có spy phía rồi phai nè cái này rất mì rồi. Bởi flick rồi rồi. Vậy mà bởi spy flick rồi rồi. Đại cái này nó cứ kê bật tiên game nó. Tích mà đong, mà tích mà đong. Mà xì xôn cái tiên dạ tiên. Tích mà đong, tích mà đong, tích mà đong. Xăm xăm công mà bao lắm. Khôi mơ bằng thấm. Quát ác biểu mơ bằng thấm đó. Mà lòng phê phở. Tại bà xanh chìa. Tôi được sắp kèm mà lòng thêm phái. Khôi thêm phái vì chỉ rương nạc. Rõ mơ chiên khôi mơ bằng thấm đang kia bà đời. Rồi kết mơ lộn ai hay thăng lộn ai đời. Bà quát kèm tôi được sắp. Hai quát là ai đại bà nông thêm phái. Cái vai quát ngọp chân. Mà phê nâng quát bắt bằng ai khá. Bắt rương cực dàng. Hai cái nông niêm chìa là ai có professional. Quát cú đã đăng tha vì nâng miên rương phơ. Nó cắt lăng n vì anh đang miên này chẳng cứ có thử triêm khuôn chỉ sách cho mỗi đang cam biến mô mình thâm bọc quạt năng tốc môn phê đại kê dùng game tập bắn này bạn này thả phương cũng phụng ở cái đáy chứ bởi đang thả phương năng việc chất ơ ngớt hai dân thử thêm ô thêm chung ở cái đáy dương mến khi anh phương chả lột đây như thế này lại này mùi tiệt hát phó đại quạt bà bạc lên nó cứ ti mùi à lấy dùm dạy à này bia tí mũi cứ xạ xú quạt performance nơi bằng bằng lợi đọc bê chiến ổn lên. Tí bí lái nơi bê đã quạt màn lên gồ lên cứ bằng bằng lợi đọc được khả nịa. Sao là thang phổ mũi chạch phém không nào thế? Phổ mũi chạch phém không? Performance bê quạt lên rút bí nào thế vậy mết á. Nó bê chăng tới cứ performance quạt ắt tội nhờ vậy quạt chăng phớ quạt thở đăng thè tí mũi. Có đam mê nạp bạc mục tế. Ní chát phơ rương trời hài nè. Ní chát phơ rương trời hài. Bà đây dân thật đăng thè. Nà nè đè mê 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 tri mà game tí mùi nó cứ tay tàn nhạc thêm phai những chân chìa pi là hốt chưa bà xí nào thế thêm phai là thò tí mùi thanh kinh nhạc là hốt ạ ờ mình bớt sân thì tay xa nơi cả lại nắng nó ấy cho chả lòng chả ồ fuck chả làm bà sân chả ni chá nè nơi ẩm lòng thêm phai đi ta thêm phai cả lại nè miễn rương ai cạt lại miễn rương ai cạt lại bà xa xù nơi không thêm phai đi ta nâng miễn rương ai cạt lại bà tôi chỉ miễn vọt tầm miễn rộng bò tri mát cái này ta ai bắt đầu cho vì sáng nó phê là tốt kê màu đừng ọt ọt cứ cái vầy vầy nhờ mà và nãy là sao là cái này nó cứ nhạc thêm phai dịp bí vì sáng là bà quát thức bán bắt đầu giờ mà thấy hát nó cái lốt là chắc bí mô đi chẳng hai đại tri mát thi xí nó trong game thì tôi bán MVP nó nè em dạy mẹ anh nó sợ stress bắt kê nào thế anh sợ stress à đôi nhóm dây chẳng vì ớt miên rương ấy đại tha vì mình xong nó tê nó bê đại dương miên bánh hay hay dương xong phơ ớt miên bánh hay tê tái bà sân ở thế xong phơ đọt miên hát phó nè khi nâng từ tui bình này tập bà nâng mở kê anh tu sáp thơ mệt lại đi khơi nhật bê nó chung cái này có vã vãi nè tại bình nhạc cái này nó khơi xa dù chờ mơ xa xấu nè, mơ xa xấu xa nè, thích click mơ lại mơ cái vay nè
គេគាត់ធ្វើអត់ចាញ់អត់តែអ្វីដែលដបេះមួយនោះគឺអឺថតទី1ឬ3អីអាថតទី1យកហើយថតទី2ថតទី2មើលសុំខាទេណែមក3ម៉ាត់ដេញត្រឡប់2ម៉ោគេញែក3ម៉ាត់ញែកធីមហ្វាយរហូតអូយទៅហ្គេមនេះវាសំមែនសំនឹងគាត់បាន MVP មែនគាត់ងាប់ច្រើនមែនប៉ុន្តែគាត់ធ្វើរឿងច្រើនណាស់នេះតតបុំណាច់ឡាយបាត់ប្រែនទីស៊ីល្អទៀតអាលេងឈូហ្នឹងអើយអាកៅដាច់ព្រីម៉ែមួយចាប់ព្រះដាច់ព្រីម៉ែគេចែកវងគ្នាបាទគាត់ដាច់ព្រីម៉ែគេរត់មកមើលនេះកបិនព្រេឌីកមើលឆែតដឹងដែរយើដល់ល្អមកកែភ្លេចគាត់លេងមិនបាននាទី57កម្រិត15ចឹងបងកម្រិត level មែនយើទៅប្រែនលើអាកៅលេងឈូយកៅលេងឈូប្រែនទីស៊ីលេងឈូនេះល្អមែននិយាយមែនគាត់លេងល្អមែនគាត់តតបានរហូតគ្រប់រូបភាពយើមកបើទោះជាមានរូបបៀនៅគាត់ទូបានទេគេអរហេតឥឡូវសាចាំងអីវ៉ាន់នេះមកឲ្យបាន MVP មែនឥឡូវហេយមើល3ម៉ាក់ផ្លឹបក្រាបមួយលើបបដាច់រុនមួយណាឆ្កយនោះអ្វីដែលធ្ងន់ផុតនោះគឺគាត់ដាច់ពីនេះពីខាងស៊ីសួនណាតែគាត់ចំណេញគឺគាត់លេងប្រដាច់ទៅយកទីគាត់ shut down នោះ3 kill បាន shut down នោះនេះលុយសតបំមើលសាក់ស្រូវហើយមើលមែនឥឡូវឡាយផឹកទឹកអស់ហ្នឹងនេះទេជាមើលសាក់ស្រូវឡាយហ្នឹង fail ហត់អូយសាក់ស្រូវខ្ញុំមានអារម្មណ៍ថាគាត់ពេលគាត់លេង Nolan ណាគាត់ស្ទើរ performance គេហៅថា micro skill គាត់ហ្មងអឺ Roger Flick ពេលប៉ះ Pro Game 3 error ថាមិនមែនបងអត់ដឹងណែតែមើលមើលធីមមាន100ឆេមពៀនអត់តន់ដឹងទេបងប្អូនអើយពិបាកណាស់បាទដោយសារ Line គាត់មិនមែនជា Golden របស់អឺ Trimmer គាត់កាមុនខ្លាំងខាង Damage Yes គាត់ខ្លាំងខាង Damage Experience Land Damage Pakito La Pu Yu Zong អីហ្នឹងគឺសាហាវណា Benet តតាអាហ្នឹងគាត់ឯងកាមុនគាត់ខ្លាំងណាស់គាត់បកកាយខាង Damageយើតប្រែនទីស៊ីបកាយញោះដែរគាត់លេងឈូ performance ល្អពេកជា head game 2 banner គាត់ឈ្នះយកបានអត់មានមូលហេតុអីឆេងវាសនាខ្ញុំនិយាយហើយហីគឺជាគោលការណ៍របស់ mobile ជាគោលការណ៍របស់ការប្រកួត MPL Cambodia គឺឲ្យក្រុមទាំងអស់រើសទៀតទេគេចាត់ចំណាត់ថ្នាក់ទុកមុនយកមកលេខ3ត្រូវប៉ះលេខ6លេខ4ប៉ះលេខ5នេះរត់ប្រែនដាក់មេប្រូចលឿនណាស់ឡៃនេះវាជា performance ល្អពីធីមម៉ាក់នេះធីមម៉ាក់ឡៃល្អយូសងឥឡូវបាក់លេងប្រដៅបាក់លេងនេះឡៃដូចស៊ីបាយសាក់ស៊ូវេទនីយើទៅបែកឡាងចតចោះហ្គេមហ្នឹងបែកឡាងចតចោះនេះដល់គ្នាមើលសាក់ស្រូបែកឡាងចតចោះយមគាត់ជាអ្នកជួយសង្គ្រោះទៅលើសាក់ស្រូបើកន្លែងមិនបាត់សាក់ស្រូឡនមួយនេះនឹងធ្លាក់ទៅលើខាងក្រុមសៀតអូចាំងក៏លើខុសគ្នា1000ហ្នឹងហើយខុសគ្នា1000ហ្នឹងខុសគ្នា2 level ម៉ោងបងអូន flick man ចុយបាទហើយគាត់ដាច់ទៅខេតនេះ kill នេះបាទនេះចាប់នីចាបានយើទៅបើតតនីចាយីមែនបើនីចាគេតតរហូតតតងប់ទេដល់គ្នាគេតតមិនក៏តតងប់ដែរ
តែលីចាហ្គេមហ្នឹងគាត់អត់បើកមុខទេឲ្យឲ្យ লাই បើកមុខវិញដល់ពេលអញ្ចឹងទៅបំផែគេតតចាប់ লাই បានរហូតហើយបើ লাই ងាប់តតមកជើងងាប់គឺទៅហើយយល់ទេ লাই ភាគរយគេតតងាប់ច្រើនណាយើតើមាននីចាមិនគេតតវាក់ងាប់ឃើញគេគេភោកតឡាយអត់ទេនីចាហ្នឹងមួយថ្ងៃគេអត់ភោកទេឃើញនីចាបបាក់វាយឲ្យងាប់អត់ឃើញអត់ឃើញខាតទេវាយនីចាមួយមុំងាត់យូរណាហើយដល់គ្នានេះនេះនេះកប់ខ្លាញ់ដល់គ្នាមើលអត់តាន់ណាជាស្អីនេះអ្នកនរគ្នាមើល position របស់ត្រីម៉ានេះឃើញអត់ឃើញអត់នេះនេះជួយបាត់ផែនខ្ញុំតែ fuckចែកចេញជា2 1 V 2 3 V 4អូខេឃើញអត់ឃើញអត់ឃើញចែកចេញជា2អត់ឃើញឃើញឡាញខ្ញុំគួតហេឃើញអា team fight ញែកជា2ហ្នឹងវាល្អអត់នេះគាត់ចោងពឹបកវី1ចុចកកនេះអាបើកខ្សាច់ឡើងឈាមហ៎នោះមិនឡើងឈាមហ៎ណាកងអីកន្លែងហ្នឹងហេបាទសិនជាត្រីម៉ាធ្វើរូបភាពហ្នឹងទេគឺម៉ាក់ជ្នាក់ឆេះទីផៃនឹង 100% យើមកព្រោះវាយទៅលើនីចែគឺជាកំហុសធ្ងន់បំផុត brand ទីស៊ីដឹងកំហុសខ្លួនឯងកន្លែងហ្នឹងយើមកខ្ញុំជឿជាក់កន្លែងនេះជា mistake មួយដ៏ធ្ងន់មកដែរជាមួយនឹង lock knock app តែសំខាន់ត្រីម៉ាវាយងាប់បានមួយវិញហ៎នោះមិញបើកន្លែងហ្នឹងអត់ដាច់ទៅលើទីទេធ្ងន់យើបាទតារ៉េតទាំងអស់នឹងត្រូវបាត់បង់ភ្លាមភ្លាមតែកន្លែងហ្នឹងតែ strat របស់ត្រាស់ទីម៉ាក់មួយនេះល្អណាស់បងប្អូនខ្ញុំនិយាយមែនណាត្រាស់នេះល្អមែនតើរុញរោមតលេង farming រុញ lay goland មកលេងជា counter initiation join team វៃអញ្ចឹងនៅពេលដែលទីមានលុយមកចាក់ងាប់មកចាក់ងាប់យើបងបាទ strat ល្អហើយមាន loyalty teleport ទៀតនេះកន្លែងនេះគឺគ្នាក៏អត់តមកជុំគ្នានេះឃើញអត់ហើយគេតតបំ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 នេះចាកន្លែងនេះអូ my god គាត់ប្រញាប់ពេកហ្នឹងទេគាត់ rush ពេកនេះសាក់ស្រូនោះត្រូវតែគេដេញកម្មក្រោយឃើញអត់នេះចាតឯងនោះគេញែកធីមហ្វាយទៀតនោះឃើញអត់គេញែកធីមហ្វាយទៀតនេះនេះគេឃើញអត់ឲ្យមើលផ្សារទៀតនេះអីចឹងម៉ែកន្លែងគូមកចាំបណ្ដោយឃើញញ៉ាក់ជីមហ្វាយទៀតអត់ទេញ៉ាក់ចិត្តហ្នឹងនេះ flick ត្រីម៉ានេះត្រីម៉ាហើយអីនេះចាគេវាយដាច់នេះបាត់ហើយទីធ្វើឲ្យបានដល់ឡៃនេះហ្នឹងឃើញអត់ជីមហ្វាយគឺតែងតែញ៉ាក់ជីមហ្វាយជា2ធ្វើឲ្យអត់មានអ្នក cover ទៅ SO បងប្រុសអីយ៉ាទៅអត់ហៅក្នុងសើតោះអើយធ្វើម៉េចយើងមិនមែនជា flash flazer ចាជិតម៉ែអាចទៅស្រុកអីគាត់គួរតែលេងនៅជាប់គ្នាបងកាកាមែនអត់ព្រោះថានៅពេលដែលឧទាហរណ៍បើសិនជា brand TC ហ្គេមនេះរឿងគាត់អាចជុំគ្នាតន់ពេលវេលា slow រឿង group up និយាយចេះ slow រឿង group up យឺតនៃការជុំគ្នាបើសិនគាត់ជុំគ្នាលឿនលឿនដូចដែលគាត់ CS0 ធ្វើខ្ញុំកាត់ថាភាគរយច្រើនតែគាត់អាចនឹងភាគរយឆ្នះច្រើនឆ្ងាយគ្នាបន្តិចដែរអញ្ចឹងមិនតន់ហ្នឹងទេព្រោះថាអត់តន់និយាយឲ្យចាំចុងការ analysis ហ្នឹងនេះមកទៀតឃើញមើលត្រីម៉ាមើលឡាយនេះលងប្រេនធីស្រីមួយទីទីចាំតនុកពីក្រោយតែ flick ល្អថងពួននេះឃើញ flick នេះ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 អើខែបន្តិចថ្ងៃបន្តិចចុចបាំងខ្ញុំហ៎អាបាំងខ្ញុំហ្នឹងហើយនោះនេះនេះនេះមើល flick មើល flick នោះគេ flick អត់ណែឆ្កោឃើញ flick អត់អត់ចាញ់ម៉ែប៉ុណ្ណេះ ultimate មានណែ ultimate មានតែចាញ់ម៉ែទេដោយសារតែគាត់រហមេបទីអត់តន់ឃើញអញ្ចឹងគាត់អត់ចាញ់មេបទេហើយគេគាត់វាយសិនទៅនៅត្រីម៉ែគាត់ដឹងថាគាត់មានសមត្ថភាពហើយដាច់ប៊ីមកបាត់ហើយឡើយមាន magic damage ដែលធំជាងគេបាត់ហើយហ្នឹងអញ្ចឹង fly run ត្រីម៉ែអាស៊ីរ៉ា fight បានណាឃើញគាត់ពួនហ៎ពួនចុយម៉ែពួនហ៎អត់ចាញ់ហ៎ហ៎នេះអត់ចាញ់ហ៎អត់ចាញ់យោអត់ចាញ់យោហ៎អត់ចាញ់យោហ្មងចុយអើយបើសិនជាចាញ់កន្លែងហ្នឹងណាគឺ flick នឹងត្រូវទីចាក់ងាប់យោហ្មងបាទអត់វាយបាទអាយ៉ា brand នេះល្អលេងឈូល្អ
ខ្ញុំនិយាយមែន flick គាត់លេងបានល្អណាស់និយាយទៅស្មាដៃប្រហើយហ្គេម2នេះស្មាដៃគ្នាមែនទេហ្គេម1បាទយកទៅគាត់ចាំដឹងថាបើគាត់ចាញ់ក៏គ្មានបានស្អីដែរវាយគេមិនងាប់ទេហើយបើគាត់ងាប់គឺធ្ងន់យើបាទគឺធ្ងន់ហេតុអីមិនស្គាល់បើ KDA គាត់4 kill ហើយណាបងប្អូន4 kill ហើយណាអូយ performance so wow មែនខ្ញុំនិយាយមែន so wow មែនប៉ុន្តែ team mac ក៏គាត់មានចំណុចខ្វះខាតមួយចំនួនដែរគាត់ថាកន្លែងមិញវាមិនមែនជាកំហុសនរណាគេទេព្រោះទីគាត់ធ្វើត្រូវហើយប៉ុន្តែ flick ក៏គាត់រត់ទៅត្រូវដែរនេះកន្លែងនេះទីនេះកំហុសដល់ធំបំផុតដែលអឺនិយាយទៅវាជាការបញ្ញត្តិនៅការសម្រេចចិត្តហេតុអីមកខ្ញុំនិយាយចឹងទី1ទីមិនតន់ងាប់ទេនៅតាមនេះទី2ការ teleport នេះគឺអ្នកគ្នាឃើញ vision map នេះមើល vision map របស់ខ្ញុំនេះនេះមើល vision map នេះបង teleport គ្នា3នាក់ហើយនេះនេះចាបងដើរទៅហ្នឹងបងដើរទៅអ្នកគ្នាមើលតាចិត្តដល់ហើយ teleport ចេញចោលអានេះឡានចេញចោលទេនេះចាំមើល3 2 1បបហ្នឹងឃើញអត់មកនេះវត្តមានរបស់នីចានេះវត្តមានរបស់គ្នាគាត់4នាក់របស់ Mac វត្តមានរបស់ Flick កំពុងកាប់សដោគាត់នៅតាមនេះស្មោគាត់ណា Brand Trimat Asira ហើយក៏ទៅជា Moscow Moscow គេដល់គប់មកតន់ហ្នឹងយើទៅបើយើងនិយាយពីចម្ងាយនៃការដើរអ្នកដែលដល់មុនគឺសមាជិករបស់ CSU ទាំងអស់យើងហ្មងតែជាហេតុទីវាយមួយហ្នឹងគឺគាត់ចាញ់នេះក៏មានកោមានអីតាហើយក៏ប្រញាប់ទៅណាមិនបានមកមានវត្តមាននីចាអញ្ចឹងគឺ4តលនឹង5ដល់គ្នា4តលនឹង5នេះតែគាត់ធ្វើអីប្រញាប់ពេលរបៀបថាតន់ហន់ពេលគាត់ប្រញាប់ពេលបើគាត់ធ្វើចិត្តតិចមួយមួយវាជារឿងស្ដាយដែរអ្នកគ្នានិយាយទៅវាជារឿងស្ដាយដែរផាច់ណានេះចាសក់ចិត្តយកជីវិតខ្លួនឯងយកមកពាក់លីដើម្បីទប់មីនៀននេះឥឡូវនេះអានេះបានឈុតអែមអានេះបានអែមគេអត់បើមួយមួយអាហ្នឹងឥឡូវនិយាយចេះតែឥឡូវខ្ញុំឲ្យអ្នកគ្នាមើលម្សាទៀតវាជារឿងល្អមែនតែគាត់ teleport មកភ្លាមខ្ញុំនិយាយមែនវាជារឿងល្អមែនប៉ុន្តែអវត្តមានរបស់ឡាយចិត្តចូល teleport ដែរឃើញអត់បាត់ម្នាក់ទេតែឃើញកន្លែងហ្នឹងបាត់ម្នាក់អត់បើកន្លែងហ្នឹងអត់បាត់ឡាយមកតន់ណាអូយវាជារឿងផ្សេងយើហ្មងវា50-50តែកន្លែងហ្នឹងដល់ពេលហើយដាច់ ឡាយអត់ដាច់ទីបាត់ហើយហ្នឹងកន្លែងវាយវិញយើកន្លែងនេះក៏រត់រួចតែដឹងមិនគាត់បកត្រីម៉ែវិញដាច់ហ៎មកនេះស៊ីរ៉ាអស់នេះបំពីម៉ូឈាមមញ៉េបឡតវាយមិញងាប់យកតែម៉ាក់ឲ្យតើគាត់លឿនហើយមួយមួយអត់អីទេប៉ុន្តែតែសារតែគាត់ប្រញាប់ពេកគាត់ប្រញាប់លឿនខ្លាំងពេកដល់ពេលអញ្ចឹងទៅធ្វើឲ្យបាត់បង់សមាជិកម្នាក់រឿងមីសហ៎និយាយទៅពេលថាគាត់ថាទៅតន់ដល់ពេលដើរទៅផុតเทเลផតដើរទៅផុតเทเลផតដល់ពេលអញ្ចឹងទៅប្រហែលមែនទេផ្លែស៊ូនដាក់រុនអត់បងប្រហែលដាក់រស់សិលស៊ីនហ្នឹងឈូ2អត់ឈូ brand ចង់មើលដែរបើសិនប៉ះគ្នាល្អមើលដែរតែសេះឲ្យ carry game បាននិយាយអញ្ចឹងប្រយ័ត្នកលាកកខឹងខ្ញុំមិនបាន deal គាត់ទេបើខំកខឹងទៅខ្ញុំក៏មិនដឹងថាម៉េចដែរព្រោះឥឡូវខ្ញុំលេងខ្វល់ហើយព្រោះថាស្អប់ខ្ញុំណាស់មិនបាច់ជេរខ្ញុំទេតែប៉ុណ្្នឹងបើអ្វីដែលខ្ញុំនិយាយគឺជាការវិភាគសាច់ gameទោះជាវាហួសហើយក៏ជាការវិភាគដល់ល្អសម្រាប់គាត់មើលពេលក្រោយឬក៏គ្នាយើងមើលដែរហើយក៏មានពាក្យអីដែលធ្ងន់ធ្ងរដែរនិយាយមែនហើយក៏មានពាក្យអីដែលធ្ងន់ធ្ងរដែរតែខ្ញុំគិតថាប្រហែលមិនដែរតែថាតែ Team C 0គឺសម្បូរទៅដល់ជាមួយនឹង Immortal ជីវិត2ចប់តែចប់អស់ Content Lord Line នេះក៏ដឹងច្បាស់ថាដែរសមាជិក C 0គេសម្បូរជីវិតពេកជីវិត2មកកណ្ដាលគេទិញជីវិត2មកកណ្ដាលជីវិត2ហ្នឹងបេតអាក្រក់ណាអូយអាជីវិត2ហ្នឹងអាកកហ្នឹងគឺបេតអាក្រក់ណាស់នេះកន្លែងនេះគាត់ចេញ map ទីហើយកន្លែងនេះអឺកន្លែងនេះចេញ map ទីហើយគេវាយបណ្ដោយគេវាយយកដែរនេះកន្លែងនេះក៏ធ្វើត្រូវនេះកន្លែងនេះលឺនេះអូខ្ញុំហៅនិយាយកន្លែងនេះនេះឈប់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 ខ្ញុំនិយាយកន្លែងនេះមួយនេះភោកត្រូវ
ផោកត្រូវហ្នឹងគាត់ថាផោកត្រូវប៉ោងគេរ៉ាស់ឡອດព្រៀមមកគាត់គេរ៉ាស់ឡອດគេបខំកន្លែងហ្នឹងបើសិនខ្ញុំប្រាប់កន្លែងហ្នឹងគឺជាម៉ាងហ្គេមមួយដែលល្អជាកាងចិត្តលេងដល់ចិត្តសាស្ត្រយំមកចុយនោះខ្ញុំដូចបាំងហ៎មកនេះទេជាការលេងចិត្តសាស្ត្រទី1នៅពេលដែលអាស៊ីរ៉ាគេដឹងថាគេប្រើ skill ត្រូវជាមួយនឹងនរណាម្នាក់ឃើញ map ទៅលើ BMO ការរ៉ាស់ឡອດមួយនេះគឺជាការបង្ខំចិត្តទៅលើ BMO ទី1បង្ខំជាមួយ automate ទី2បើទៅផ្ទះកន្ទះឡອດកន្លែងហ្នឹងគឺគាត់មានភារយច្រើនជាងដោយសារតែឈាមគាត់ច្រើនជាងអញ្ចឹង BMO គេងាយស្រួលក្នុងការនុកបដាច់គាត់ទាំងគាត់អត់មានអីទេមានតែ winter crown មួយទេយើងក៏លេចមើលថែមគាត់ទៅមានតែ winter crown នោះមួយទេអញ្ចឹងគឺជាការសម្រេចចិត្តមួយល្អមែនតើឥឡូវខ្ញុំនិយាយទៅមុខទៀតការរ៉ាស់លៀមភ្លុបភ្លុបភ្លុបគេបង្ខំឲ្យវាយគ្នាឥឡូវគេបង្ខំវាយគ្នាខំវាយគ្នាដល់ពេលគេឃើញយូរពេកគេដឹងថា BMO ទៅផ្ទះគេប្រឡែងឡອດវិញ reset ឡອດចោលឃើញអត់នេះ reset ឡອດចោលនេះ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 មួយទៀតកន្លែងនេះនេះនេះចាអត់មាន flicker វាជា short call មួយដែររៀងខុសបន្តិចដែរបើយើងគិតទៅវា50-50ទេទី1 line ជាប់ជាមួយនឹង stand line មាន flicker តែ line អត់ទាន់មាន precision ទី2កន្លែងនេះកវីហើយទីរត់ទៅ flick ក៏មើលឃើញរុនក៏ដឹងនេះនេះនេះឃើញហើយកន្លែងនេះហើយ brand TC ទៅដេញចាប់សាក់ស៊ូប៉ុន្តែរឿងមួយដែលខុសធ្ងន់បំផុតនៅពេលដែលគ្នាគាត់ short call ថាចង់វាយទៅលើ boy run position 1 position 2 position 3និង position 4បាត់តែ flick ឯ flick វត្តម៉ែមិនជាចាញ់គាត់នឹងច្បាស់ថាអ្នកដែលនោះគាត់ជាតាណាគេតែគ្នាគាត់ជំរើសបែរក្រោយម៉ែក្រោយ target brand សាក់ស៊ូ target brand នេះគឺជា communication ខុសហ្មងតែសម្រាប់ Asira គឺបានថា target លើទីគេដឹងថាទីនឹង load មកឡើយនេះត្រីម៉ែក៏គេមើលឡើយទី flick ក៏មើលមកទីអញ្ចឹងធ្វើ brand មួយគឺបတ်សមាជិក4នាក់ហើយ4នាក់នេះគឺវាយម្នាក់នេះហើយនេះឃើញអត់នេះរៀង shot call បន្តិចដែរហ្នឹងនេះផ្លឹបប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 ឃើញអត់ brand អត់ដាច់ brand មានជីវិតទៀតថាដាច់ជាមួយនឹងទីទីជា damage នោះនេះទីគឺជា damage ហើយ flick គឺពួនពួនពួនបើมันមានវត្តមានទីឃើញ map ឲ្យគាត់ទេគឺគាត់មិនចៃចាញ់ហ៎បងនេះមកតតបានទេឃើញអត់ហើយតតតឡាយហ៎និយាយថា brand ពេលហ្នឹងដឹងកំហុសខ្លួនឯងថាអូអញមិនគូណាតតនីចាទេអញ្ចឹងតតតឡាយបានហើយនេះអស់ហើយ3នាក់បាត់ហើយនេះ big mistake មកឡើយបងកាអាចមាន boxy in play out បងអឺខ្ញុំគិតថាមានឬក៏មិនមានក៏លែងជាកត្តាសំខាន់សម្រាប់ស៊ីសូនេះដែរព្រោះសារថា brand TC អាចចំនួនតំណែងរបស់ boxy បានហើយមើលទៅបើតាមដឹង brand TC គាត់ក៏ trend roam ដែរតាមព័ត៌មាន coach ឆៃនិយាយលើ hyper talk brand គឺលេងនៅកាល galaxy ឬក៏កាមុនទីរ័នហ្នឹងគឺគាត់ trend roam ទេអញ្ចឹងគាត់លេង roam ក៏ល្អដែរនិយាយមែនទេត្រីម៉ាណែមើលនិយាយគេដឹងអា timing skill នេះកន្លែងនេះនីចាដើរចូលនេះតែបើថាឲ្យខុសវាអត់ខុសទេវាអត់ខុស 100% ទេបើយើងនិយាយទៅកន្លែងនេះនេះទៀតហ្នឹងអើយអញអត់ចូលទេមួយដុល្លារពីតុយឆាយអរគុណច្រើនជូនពរសម្រាប់ឡោសុខភាពឡោអនាគតបវររុងរឿងនេះអ្នកខ្ញុំមើល flick ពូនមិនចៃចាញ់ដោយសារអត់មានវត្តមានទីនេះ teleport នេះនីចាដើរចូលនេះនីចានឹងក្រោយនីចានឹងក្រោយអើយពូនពូនចាញ់ម៉េះពូនពូនអត់ចាញ់ហ៎មើលនេះគាត់បិទ map ឃើញ map load កាប់យកហើយនោះទីនេះ load កាប់បបដាច់រុនណាដាច់រុនណានេះនេះនេះឃើញដាច់រុនណាបបដាច់រុនបាត់ចុចកក់ភ្លាមកន្លែងនេះហើយ load វាយទេបាត់ហ្នឹងទីត្រូវអឺ flick nook ដាច់បាត់ហ្នឹងសេយូសូនវាយជិះតាកំហុសតិចតិចហ្នឹងទៅធ្វើហ្គេមហ្នឹងគឺគេឆ្កឹះទៅឆ្កឹះទៅទៅញ៉ៃគេឆ្កឹះទៅគេឆ្កឹះទៅយើទៅទីគាត់ធ្វើអ្វីតែគួរធ្វើគ្រាន់តែថា flick គេឆ្លាតឆ្លាតមែនតើក្នុងអំឡុងពេលប្រកួតតែប៉ុណ្្នឹងឯងអូយគេតាថ្ងៃហ្នឹងខ្ញុំវិភាគអីខ្ញុំនិយាយសាច់ហ្គេមអីចាញ់មកទាំងអស់យល់បង